លោកនាយនាងជាទីមេត្រីថាមែនក្រុមហ៊ុន Openet នឹងត្រូវបិទទ្វារជាបណ្ដោះអាសន្ននៅសប្ដាហ៍ក្រោយដោយសារបំណុលជាង 6 លានដុល្លារកម្មវិធីនេះឧបត្ថម្ភដោយហាងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទសូមអរគុណការិយាល័យកណ្ដាល TNM ក្រសួងប្រៃសណីនឹងទូរគមនាគមន៍នឹងចុះទៅបិទក្រុមហ៊ុន King Technology Openet ជាបណ្ដោះអាសន្ននៅសប្ដាហ៍ក្រោយនេះបន្ទាប់ពីក្រុមហ៊ុនដែលបានផ្ដល់សេវាអ៊ីនធឺណិតនៅកម្ពុជាមួយនេះមិនព្រមចូលទៅទូទាត់បំណុលប្រមាណជា 6 ក្បៀស 6 លានដុល្លារសហរដ្ឋអាមេរិករដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងប្រៃសណីយ៍នឹងទូរគមនាគមន៍លោកសូវិសិទ្ធីបានប្រាប់ TNM ថាតាមរយៈសារអេឡិចត្រូនិកតេឡេក្រាមនៅថ្ងៃសុក្រនេះថាក្រសួងបានរកឃើញបំណុលរបស់ក្រុមហ៊ុន King Technology Openet ជាង 6 លានដុល្លារសហរដ្ឋអាមេរិកដែលបានជំពាក់ចាប់តាំងពីឆ្នាំ 2017 ដល់ឆ្នាំ 2019 និងវិភាគទានបន្ថែមចូលមូលនិធិ USO និង CBRD សរុបជាង 1.8 លានដុល្លារសហរដ្ឋអាមេរិក ដែលមិនបានប្រកាសពីឆ្នាំ 2018 ដល់ឆ្នាំ 2020 លោកបានបន្ថែមថាក្រុមហ៊ុន Openet មិនបានធ្វើការទូទាត់ប្រាក់ បំណុលឲ្យបានសពគ្រប់ទីដោយបានបង់បំណុលតែ 1.3 លានដុល្លារ ហើយបានគេចវេះមិនបានបង់បំណុលដែលនៅសល់ 6.6 លានដុល្លារ ទៀតលោកសូវិសិទ្ធីបានសរសេរថាក្រសួងបានអនុវត្តវិធានការដោយនាយកទូរគមនាគមន៍កម្ពុជានិងចេញលិខិតផ្ជួរអាជ្ញាប័ណ្ណរបស់ក្រុមហ៊ុនហើយនៅថ្ងៃអាទិត្យក្រោយនេះក្រុមការងារក្រសួងនឹងចុះទៅបិទក្រុមហ៊ុនជាបណ្ដោះអាសន្ន កាលពីថ្ងៃទី10ខែកុម្ភៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងប្រៃសណីយ៍នឹងទូរគមនាគមន៍បានចេញលិខិតរួមគ្នាមួយដោយបង្គាប់ឲ្យក្រុមហ៊ុន King Technology Openet ចូលមកទូទាត់ប្រាក់បំណុលក្នុងរយៈពេល 7 ថ្ងៃសេចក្តីជូនដំណឹងរបស់ក្រសួងទាំងពីរបានព្រមមានថាក្នុងករណីក្រុមហ៊ុននៅតែគេចវេះមិនព្រមចូលទូទាត់បំណុលជូនរដ្ឋក្រសួងទាំងពីរនឹងចាត់វិធានការដទៃទៀតស្របតាមច្បាប់ និងលិខិតបទដ្ឋានកិច្ចយុត្តជាធរមានពីខ្ញុំបាទT001TNM ហាងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទទទួលធ្វើសម្រាប់ផ្ទះអំពីដែកដំបូលសង្កសីនិងធ្វើពីដានគ្រប់ប្រភេទទំនាក់ទំនងអាស្រ័យស្ថានផ្ទះលេខ 278 ភូមិក្រោះគោសង្កាត់គីឡូម៉ែត្រលេខ 600 ខណ្ឌឫស្សីកែវសម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ 015 619 236 និង 012 619 236